បារាំងក្នុងតំណាក់ជាអាណាព្យាបាលលើកម្ពុជាអស់រយៈពេលកៅសិបឆ្នាំគឺពីឆ្នាំ1906ដល់ឆ្នាំ1906ដែលមិនទាន់ច្បាស់លាស់នៅឡើយទាំងព្រំដែនគោកទាំងព្រំដែនសមុទ្រនៅក្នុងសម័យកាលនោះព្រំដែនរវាងប្រទេសកម្ពុជាថៃ ត្រូវបានទទួលស្គាល់ជាព្រំដែនអន្តរជាតិដែលមានទាំងបង្គោលព្រំដែនចំនួន73ត្រូវបានបោះរួចនៅលើដីដោយគណៈកម្មការចម្រុះកំណត់ព្រំដែនរវាងឥណ្ឌូចិននិងសៀមរីឯព្រំដែនកម្ពុជាឡាវគឺជាព្រំដែនរដ្ឋបាលសុទ្ធសាធដែលត្រូវបានកំណត់ឡើង ដោយសេចក្តីសម្រេចរបស់អគ្គទេសាភិបាលរបស់បារាំងនៅទីក្រុងហាណូយចំពោះដែនដីកូសាំងស៊ីនគឺជាទឹកដីរបស់អាណានិគមនិយមបារាំងហើយរដ្ឋបាលអាណរដ្ឋបាលអាណាព្យាបាលបារាំងនៅកម្ពុជាក្រំតែជារដ្ឋបាលចំណុះឲ្យទេសាភិបាលនៅកូសាំងស៊ីន តែប៉ុណ្ណោះព្រំដែនរវាងកម្ពុជានិងកូសាំងស៊ីនត្រូវបានកំណត់ឡើងតាមសេចក្តីសម្រេចស្ដីពីការកំណត់ព្រំដែននៅឆ្នាំ870និងអនុសញ្ញាកំណត់ព្រំដែនឆ្នាំ1873 1873សំទោសចែកច្រឡំវត្តរវាងព្រះមហាក្សត្របាទព្រះនរោត្តមប្របាទនរោត្តមជាមួយនឹងទេសាភិបាលកូសាំងថែមទាំងបានបោះបង្គោលព្រំដែនលើដីបានចំនួន124មង្គុលទៀតផងសំបង្ហាញផែនទីនេះជាផ្ទាំងផែនទីទី1ខេត្តតៃណិងព្រោះ ការបែងចែកនៅទីនេះសូមបញ្ជាក់ទុកផែនទីនៅនឹងសិនហើយចាំតិចចាំនេះហេតុនេះហើយយើងអាចចាត់ទុកបានថាព្រំដែនកូសាំងកម្ពុជាកូសាំងស៊ីនជាព្រំដែនអន្តរជាតិរីឯព្រំដែនអាណាមវិញត្រូវបានធ្វើឡើងតាមសេចក្តីសម្រេចជាឯកតោពីគីដោយមិនមានការឯកភាពពីកម្ពុជាទេបន្ថែមពីលើនេះទៀតក៏នៅពុំទាន់មានបង្គោលព្រំដែនណាមួយត្រូវបានបោះនៅលើដីជាស្អីនៅឡើយដែរ ដូច្នេះអាចចាត់ទុកបានថាព្រំដែនកម្ពុជាអាណាមគឺជាព្រំដែនរដ្ឋបាលប៉ុណ្ណោះអញ្ចឹងទេកំណត់ផែនទីនេះផែនទីរដ្ឋបាលតៃណិងបង្ហាញពីព្រំដែនទី133បានសេចក្តីថាដែនដីកូសាំងស៊ីនដែលរត់នៅខាងកំពង់ចាមបើយើងរត់ចាប់ពីដីខាងកម្ពុជាគឺតំបន់កំពង់ចាម តបភ្ជាប់ចុះទៅកពតឯខាងវៀតណាមចាប់ពីតៃណិងចុះទៅកពតចុះទៅហាទៀតអានឹងគឺរវាងកម្ពុជានិងកូសាំងស៊ីនឯចាប់ពីតៃណិងឡើងទៅដែនដីខេត្តវៀតណាមខ្ញុំមិនស្គាល់ទេប៉ុន្តែខេត្តកម្ពុជាពីខេត្តកំពង់ចាមឡើងទៅដល់មុំបីព្រំប្រទល់3ប្រទេស ដែលហៅថាត្រីកោណតំបន់ត្រីកោណកម្ពុជាឡាវនិងវៀតណាមគឺរវាងកម្ពុជានិងអាណាមគឺមានពីរផ្នែកខុសគ្នាសូមសិក្សាលើប្រវត្តិសាស្ត្រនេះឲ្យច្បាស់ដូច្នេះម្ខាងរវាងកម្ពុជានិងកូសាំងស៊ីនអាចចាត់ទុកថាព្រំដែនអន្តរជាតិដែលត្រូវបានបោះបង្គោលចំនួន 124 បង្គោល ឯអាណាមវៀតណាមហើយកម្ពុជានិងអាណាមពីតំបន់កំពង់ចាមឡើងទៅមុំបីទៅកាចេះទៅមណ្ឌលគិរីនិងរតនគិរីគឺផ្នែកកម្ពុជានិងអាណាមគឺជាតំបន់ដែនដីរដ្ឋបាលសូម្បីតែផ្លូវជាតិលេខ7ដែលឡើងតវ៉ាម្ដងទៅកន្លងទៅគឺមានសេចក្តី
បញ្ជាក់របស់អគ្គទេសាភិបាលនោះចឹងបញ្ជាក់អំពីបញ្ហាព្រំដែនហ្នឹងបណ្ដៃយើងកាលហ្នឹងយើងអត់បានស្រាវជ្រាវឡើយក៏សុកចិត្តឲ្យយើងធ្វើផ្លូវទៅហើយយើងក៏សុកចិត្តបទូប្រថុយឲ្យជាមួយគ្នាលើបញ្ហាអញ្ចឹងសូមមើលផែនទីរង្វង់នៃបញ្ហាផែនទីបង្ហាញអំពីរដ្ឋបាលចុះដល់ពីចុះដល់ គ្រឹះបកគោដែលនៅសល់124ដែលនៅសល់ខ្លះហើយលើផ្នែកអាខាងលើទៅអាខាងលើអាផែនទីដែលរវាងអាណាមជាមួយនឹងតែនៅកំពង់ចាមហើយនឹងឡើងទៅដល់មុំបីតំបន់នេះគឺជាតំបន់ ដែលគេហៅតំបន់រដ្ឋបាលមិនមែនជាព្រំដែនទេដូច្នេះអ្វីដែលកម្ពុជាទទួលបាននៅពេលដែលអាណាព្យាបាលបារាំងត្រូវបានបញ្ចប់នៅឆ្នាំ1906គឺខ្សែបន្ទាត់ព្រំដែនមួយដែលមិនច្បាស់លាស់និងពុំទាន់មានការបោះបង្គោលព្រំដែនឲ្យបានត្រឹមត្រូវតាមនីតិវិធីច្បាប់ក៏ដូចជាតាមបែបបទប្រយ័យទេនៅឡើយ ក្រៅពីបង្គោលព្រំដែនមករយមកភីបួនដែលអាណាព្យាបាលបារាំងបានបោះរវាងកម្ពុជានិងកូសាំងស៊ីននាសតវត្សទី 19 និងដើមសតវត្សទី 20 បន្ថែមពីលើនេះទៅលើនេះទៀតអាណាព្យាបាលបារាំងបានធ្វើការផ្លាស់ប្ដូរទីតាំងបង្គោលព្រំដែនមួយចំនួននិងកែប្រែព្រំដែនជាច្រើនលើកកាលសា ដោយពុំបានធ្វើការពិគ្រោះយោបល់និងបានការឯកភាពពីប្រទេសដែលខ្លួនគ្រប់គ្រងនៅឡើយការពុំបានដឹងឬស្គាល់ច្បាស់ពីព្រំដែនរបស់ខ្លួននេះបានក្លាយទៅជាមូលហេតុចម្បងមួយដែលនាំឲ្យមានចំនួនព្រំដែនមិនចេះចប់មិនចេះហើយរវាងអាជ្ញាធរមូលដ្ឋាននៃប្រទេសទាំងពីរក៏ដូចជារវាងប្រជាជនកម្ពុជានិងប្រជាជនវៀតណាម ដែលពុំបានដឹងពីការកែសម្រួលផ្លាស់ប្តូរខ្សែព្រំដែននេះហើយនៅតែបន្តការគ្រប់គ្រងកាន់កាប់ប្រើប្រាស់ដីធ្លីរៀងៗខ្លួនតាមទំនៀមទម្លាប់ដែលមានពីមុនមកអញ្ចឹងឥឡូវជាទម្លាប់គ្រប់គ្រងកំពុងតែគ្រប់គ្រងនៅតែគ្រប់គ្រងអញ្ចឹងនៅតែគ្រប់គ្រងបារាំងគូសដោយបារាំងទៅ ហើយបារាំងមានដែលបានមកពីគ្រោះជាមួយខ្មែរពីអង្គការមហាក្សត្រខ្មែរអតីតមហាក្សត្រខ្មែរគ្មានមហាក្សត្រខ្មែរអង្គណាចង់ឲ្យបាត់បង់ទឹកដីទេហើយម្យ៉ាងទៀតបើទោះបីជាគេមកពីគ្រោះក៏បានត្រឹមតែពីគ្រោះជាមួយរដ្ឋបាលនៅខាងលើព្រះមហាក្សត្រឬព្រះរាជាឬឧបរាជអីពេលនោះថាមាននយោបាយរដ្ឋមន្ត្រីមានអីចឹង ប៉ុន្តែសួរថាតើប្រជាពលរដ្ឋនៅឯមូលដ្ឋានបានដឹងនេះខ្សែព្រំដែនពិតប្រាកដនៅតាណារវាងខ្សែព្រំដែនដែលនៅលើផែនទីនឹងការរស់នៅជាក់ស្ដែងរបស់ប្រជាពលរដ្ឋនោះហើយគឺជាបញ្ហាដែលកើតមកជាជាប់មិនចេះហើយនេះជាមរតកប្រវត្តិសាស្ត្រដែលកម្ពុជាបានទទួលពីអាណាព្យាបាលបារាំង ហើយត្រូវទទួលបន្ទុកដោះស្រាយដែលខ្លួនឯងជាបន្តទៅទៀតបន្ទាប់ពីបារាំងបានចាក់ចេញពីនោះចឹងឥឡូវយើងចោទជាសំណួរថាតើបន្ទាប់ពីបានឯករាជ្យហើយតើសម្តេចព្រះនរោត្តមសីហនុប្រហែលមានប្រតិកម្មយ៉ាងម៉េចបើយើងជាប្រហងនៅពេលនោះត្រូវឈរទៅចាប់ប្រាំពីកន្លែងណា ត្រូវឈលលើមូលដ្ឋានអ្វីបើយើងជាប្រហងនៅពេលនោះចាប់ប្រាំពីការចំណាំរបស់ប្រជាបរតហើយដើរចងល់ឬចាប់ប្រាំពីផែនទីដែលបន្សល់ទុកនិងសង្កេតសម្រាប់នានារបស់អគ្គទេសាភិបាលបារាំងបានបន្សល់ទុកតើចាប់ប្រាំពីអ្វីករណីនេះវាដូចជា សម័យសាធារណរដ្ឋប្រជាមានិតកម្ពុជាដូចនេះដែរតើត្រូវចាប់ប្រាំពីអ្វី
ដោយច្បាប់ឬត្រូវប្រើកម្លាំងដើម្បីសើរើទួលដែននេះជាបញ្ហាដាក់ជាបញ្ហាប្រជុំសម្រាប់មេដឹកនាំរបស់ប្រទេសមិនថាប្រទេសណាប្រទេសណាទេនៅលើពិភពលោកនេះរອບទាំងស៊ូដង់ខាងត្បូងនិងស៊ូដង់ខាងជើងនិងស៊ូដង់ដែលទើបតែនឹងប្របីចេញពីគ្នាឥឡូវចាប់ផ្ដើមចេះទាស់គ្នានៅតាមទួលដែនទីរ៉ាត់ កុំថាឡើយយើងស្ថិតនៅក្រោមសហព័ន្ធអនុជិនរបស់ព្រះកុំភ្លេចអស់លោកសិទ្ធិចោតបកកុម្មុយនីអនុជិនសហព័ន្ធអនុជិនចង់បកកើតសហព័ន្ធអនុជិនអនុជិនណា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 ទៅសហព័ន្ធអនុជិនគឺព្រះដែលធ្វើទេសាភិបាលអគ្គទេសាភិបាលព្រះនៅហាណូយ គ្រប់គ្រងប្រទេសដល់ទៅ3យើងគ្រាន់តែជាផែនទីក្រោយផ្ទះរបស់វៀតណាមទេនៅភ្នំពេញកន្លែងវត្តភ្នំគេដាក់ត្រឹមទេសាភិបាលទេសូមកុំភ្លេចស្មើនឹងខេត្តមួយរបស់វៀតណាមតែប៉ុណ្ណោះបើសិនជាយើងជាមនុស្សហើយមិនបែរជាសត្វគួរតែត្រូវយល់អំពីប្រវត្តិសាស្ត្រខ្លួនឯងប្រវត្តិសាស្ត្រវាអត់ស្គាល់ម៉ែស្គាល់អីទេ ສົມໄປຕໍາໄມ້ເວກໍບໍ່ແປັກໄດ້ຈົ່ງເຈີຈັ່ງມັນຈ້ອງຈາວອໍລູກຖ້າຊີສັດເດກໍປະໄຕນະອາດັ່ງຕາເຊມາຈັ່ງຈັ່ງອານັ້ນສົມຈະສັດປະໄຕບໍ່ຊັ້ນອໍລູກຖັດໃນຂອງກົມນັ້ນໄດ້ໄປຈະໄຕໄດ້ວ່າສັດຍໍດັ່ງດີ້ໄມ້ເວກໍບໍ່ແປັກໄດ້ກົ້ນເວກໍບໍ່ຍໍຫາຍພຽບໄດ້ລິຊານມາໂດຍບໍ່ຮູ້ເດ ຈັ່ງຕາຈັບປ້າມປີອໄວດໍາໄປຈັ່ງດໍານາດອສໄຊក្រោយឯករាជ្យឆ្នាំ 1953 ຕາຕາມພັນທີດາບັນຊາຕົກຫຼືຕາມສັງຄຽມດໍາໄປສາຮືປົມໄດ້ປັນຫານີ້ບໍ່ແຈ້ຈ្បាស់ຖ້າក្រោយពីກຳປູເຈຍຕຕួលບານឯករាជ្យພຽມ ប្រការណាប្របាទសម្ដេចព្រះនរោត្តមសីហនុបានដឹកនាំចលនាជាតិដ៏ខ្លាំងក្លាមួយដើម្បីអំពាវនាវឲ្យសហគមន៍អន្តរជាតិទទួលស្គាល់ព្រំដែនកម្ពុជាដោយឈលលើគោលការណ៍ខ្សែព្រំដែនមិនកែប្រែជាការពិតគោលការណ៍ខ្សែព្រំដែនមិនកែប្រែនេះមានសារៈសំខាន់ខ្លាំងណាស់សម្រាប់ ការបន្តដោះស្រាយបញ្ហាព្រំដែនដ៏ស្មុគស្មាញរវាងបណ្ដាប្រទេសនៅក្នុងអតីតអនុជិនពីព្រោះវាជួយបញ្ជាបាននៅសង្គ្រាមដែលអាចកើតមានឡើងនៅដោយបញ្ហាតំណោះព្រំដែននេះបើទោះជាមានមតិខ្លះមិនទទួលយកគោលការណ៍នេះក៏ដោយជាទូទៅប្រទេសជាច្រើន បានរួចផុតពីរបបអាណានិគមហើយត្រូវជួបប្រឈមនឹងបញ្ហាព្រំដែនដូចនេះតែទទួលយកការគោលការណ៍ដ៏មានសារៈសំខាន់នេះមកអនុវត្តដើម្បីដោះស្រាយបញ្ហាព្រំដែនជាមួយគ្នាដោយរក្សាបាននៅសុខសន្តិភាពនិងទំនាក់ទំនងជាអ្នកជិតខាងឡោះជាលទ្ធផលចំនួន លើការជ្រើសរើសយកគោលការណ៍ខ្សែព្រំដែនមិនកែប្រែរវាងកម្ពុជានិងវៀតណាមត្រូវបានបញ្ចប់នៅឆ្នាំ 1969ឯកព្រះរំសេនុព្រះប្រមុខរដ្ឋនាពេលនោះបានយកផែនទីបនខ្នាត់ 1/100 បោះពុម្ពដោយក្រុមភូមិសាស្ត្រអនុជិនទៅតម្កល់ទុកនៅអង្គការសហវិជាតិ ហើយតាមរយៈនេះព្រះអង្គបានអំពាវនាវឲ្យមានការធានារອບរងពីសំណាក់មហាអំណាចនានាក្នុងការគោរពបូរណភាពទឹកដីតាមផ្លូវច្បាប់អន្តរជាតិនិងឲ្យទទួលស្គាល់ព្រមទាំងគោរពឯករាជ្យអព្យាក្រឹតភាពបូរណភាពទឹកដី
នៅក្នុងរង្វង់ខ្សែព្រំដែនបច្ចុប្បន្នដោយបានប្រកាសដាច់ខាតថាមិនអាចរុះរើនឹងកែប្រែបានឡើយក្រមការអំពាវនាវនេះប្រទេសជាច្រើនជាប្រទេសគឺប្រទេសសម័យដែលមានការពាក់ព័ន្ធបានប្រកាសទទួលស្គាល់និងសន្យាគោរពពលរដ្ឋទឹកដីកម្ពុជាក្នុងរង្វង់ខ្សែព្រំដែនបច្ចុប្បន្នសំដៅផែនទីនឹង ໂດຍຍ່າພັນຕີນັ້ນໂຈມມານັ້ນຫາຍຄືຈະຂາຍປົ່ງດ້ານມັນກ່າຍປ້າຍຫາຍໄດ້ດໍາກໍຕົກໃນອົງການສາພິຈິດឆ្នាំ ដែលបនសល់ទុកឲ្យយើងមកដល់ថ្ងៃនេះសូមបញ្ជាក់ថាតើមាននរណាស្នេហាជាតិជាងសម្ដេចព្រះរំសេះនោះទៅទៀតហើយដើម្បីបានជាព្រះអង្គត្រូវបង្ខំចិត្តរៀបចំឯកសារឯនាំវ៉ាកំហុងគឺជាមនុស្សម្នាក់ក្នុងចំណោមមនុស្សដែលនៅសល់រៀបចំឯកសារ ផែនទីទាំងយប់ឲ្យវ៉ាណែហួតសម្បត្តិចុះហត្ថលេខាដើម្បីយកទៅតម្កល់នៅអង្គការសហប្រជាជាតិផែនទីដែលយើងប្រើបច្ចុប្បន្នជាមួយព្រំដែនវៀតណាមគឺផែនទីហ្នឹងឯងតើមានអ្វីខុសទៅអញ្ចឹងអស់លោកវ័យខ្ញុំស្មើនឹងមានតម្លៃវ័យសម្ដែងទៅនោះទេ ឬក៏អាចជំងឺពីឆ្នាំ 1970 កើតឡើងវិញដើម្បីព្រោះរំលែកបារាំងតែម្ដងប៉ុន្តែអស់លោកអាចត្រូវកម្លាំងសពរបស់ខ្ញុំសិនទើបអាចឈានដល់រិទ្ធិបល្ល័ងបានទន្ទឹមនេះក៏គួរក៏សម្គាល់ដែរថាបន្ទាប់ពីកម្ពុជាប្រកាសទទួលយកគោលការណ៍ខ្សែព្រំដែនមិនកែប្រែ នៅពេលកម្ពុជាបានឯករាជ្យឆ្នាំ1950និងបន្ទាប់ពីកម្ពុជាបានយកផែនទីទៅតម្កល់នៅអង្គការសហប្រជាជាតិនិងប្រកាសឲ្យអន្តរជាតិទទួលស្គាល់មកនោះសិទ្ធិទាមទារទឹកដីដូនតានៅកម្ពុជាក្រោមក៏ត្រូវបានផុតរត់ទៅដែរដោយសារថាកូសាំងស៊ីនទឹកដីកម្ពុជាក្រោម ត្រូវបានកំណត់ថាជាទឹកដីរបស់វៀតណាមរួចអស់ទៅហើយតាមរយៈសេចក្តីសម្រេចស្ដីពីការកំណត់ព្រំដែនឆ្នាំ 1870 និងអនុសញ្ញាកំណត់ព្រំដែនឆ្នាំ 1873 ហើយថែមទាំងបានបោះបង្គោលឆ្នាំនៅឆ្នាំព្រំដែននៅលើដី បានចំនួន 124 បង្គោលទៀតផងដោយបានជម្រាបជូនកាលើរួចហើយត្រង់នេះខ្ញុំសូមបញ្ជាក់ហើយខ្ញុំនឹងបញ្ជាក់នៅពេលបន្តទៅទៀតនៅពេលដែលយើងបានយកផែនទីទៅតម្កល់នៅអង្គការសហប្រជាជាតិលើបញ្ហាតកតងនឹងខ្នាតផែនខ្សែផែនទីខ្សែព្រំដែនមិនកែប្រែសិទ្ធិទៀមទាទឹកដី ពីដូនតានៅកម្ពុជាក្រោមត្រូវផុតរត់ទៅហើយព្រោះយើងបានអំពាវនាវឲ្យគេទទួលស្គាល់ព្រំដែនបច្ចុប្បន្នហើយបន្តមកគឺកោះនៅពេលដែលយើងយកផែនទីទៅតម្កល់នៅអង្គការសហប្រជាជាតិដោយសុំយកលីងព្រះវិយាធ្វើជាព្រំដែនសិទ្ធិទៀមទាយកកោះត្រង់និងកោះដទៃទៀត គឺក៏ផុតរលត់ទៅហើយដែរអញ្ចឹងអ្វីដែលអាដាមក្រងនឹងសួរខ្ញុំនោះខ្ញុំដូចជាបានក្រោបតំណតទៅនឹងសំណួរដែលប៉ុនផងសួរហើយហើយអាចមានថែមលើសពីអ្វីដែលអាដាមចង់សួរទៅទៀតនៅពេលអត្ថាធិប្បាយរបស់ខ្ញុំថែមនៅពីខាងក្រោយប៉ុន្តែចំណុចនេះខ្ញុំសូមបញ្ជាក់យើងអត់អាចដាក់កំហុសទៅសម្ដេចព្រះរំសេះនោះថាព្រះអង្គបានបាត់ ធ្វើឲ្យបាត់បង់ទឹកដីបាត់បង់នៅសិទ្ធិទាមទារយកកោះនិងសិទ្ធិទាមទារយកដីកម្ពុជាក្រោមទី
Khmer Kampuchea Krom, ai là o chiêng Kampuchea Krom, phong. Sầm đai phe Ram Sen nô phong. Ban bo chia thưa bảy bo giải cái tiêm tia vô ai cái đấy hông. Bản tỏ ca to su đã mấy ca biết tức đây là bản sao tốc. Ban bản năng viên chỉ ca lỏ na ta hông. Rồi tọc đi hơi tha chia bảy bảy na ai cái đấy chết. Nà na sai ha chết chiêng bằng tự tiết. Miền tập phu lôn nói đi. Đại tăng luôn chỉ ra sai hạ chiệt. Còn một tay bật tay chết khi ông nâng đi dây phu lôn nói. Đại thơi bắt bóng cỏ bay. Chăm sát đắp. À nẹ căn phải tì rốt. Ngày môn nâng cực bàn bởi chạy mau tha cỏ bay mẹ bắt. À nấy chút sốt. Chăm mơ phải tì phần này. Tẹt tao nâng sử mật. Rồi bỏ phụ thiêu ký bởi mấy. Hãy giang mấy bàn trăm bách trang miếng đã bán tức của bác đã xa. Nhóm nâng vật dụng, hãy bánh, hãy phụ nê tỏa kia nơi thầy. Dương, bật mên, sức tiêm tiết trang bán bằng hơi. Tại dương bàn trang bật tốt, cho bố xâm đánh trang đọc xây nụ tê. Phụ miếng bố là hết, nơi khổng lụt. Ai na sẽ cái sầm ra cho bỏ bẻ ăn, ai na bỏ phèn tì phong, hai bà cô sang xin nâng miên, ca bà chung sụp hìa bỏ bẻ ăn ta tiết. Ai rương bà chê khi nhóm à, khi nhóm cao tỏ à lộc chê, hà mọt chê tờ rua chứ. Cô sang xin tờ bạch bằng tạc xong cứ nơi chân năm mà bọn bà mua rơi sai bà muôn. Khi nhóm cao tờ chân năm hà sập bì, hai à lộc bà chê khi nhóm tờ rua chứ. Bà lúc mà khóa kê cổ lúc cua khóa khóa. Hồi khóa luôn đây là khóa.